បសួរនាងខ្ញុំឈ្មោះអឹងដាវីនជាគ្រូបង្រៀននៅសាលាមត្តេយ្យសិក្សាអនុវត្តសូមលើកយកលបែងសិក្សាអប់រំបរិយាប័ន្ន1ដែលមានឈ្មោះថាលបែងគៀបដង្គៀបតាមរយៈការលេងលបែងនេះធ្វើឲ្យកុមារពង្រឹងចលនាម្រាមដៃបានល្អរាប់ចំនួនវត្ថុនិងស្គាល់ពណ៌ទាំងនេះគឺជាសម្ភារៈលបែងគៀបដង្គៀបមានដូចជាកញ្ច្រែងដង្គៀបចម្រុះពណ៌លបែងនេះលោកអ្នកមិនចាំបាច់ផលិតសម្ភារៈនោះទេលោកអ្នកគ្រាន់តែជ្រើសរើសយកកញ្ច្រែងដង្គៀបចម្រុះពណ៌រួចនាំកុមារយកដង្គៀបគៀបជាប់គ្នាឲ្យជុំវិញមាត់កញ្ច្រែងជាការស្រេចសួស្ដីកូនកូនទាំងអស់គ្នាចាអង្គុយចោះកូនកូនទាំងអស់គ្នាចាថ្ងៃនេះអ្នកគ្រូនឹងនាំកូនលេងលបែងមួយដែលមានឈ្មោះថាលបែងគៀបដង្គៀបកូនកូនចង់លេងអត់ចាបើចង់លេងកូនមើលមកអ្នកគ្រូណាកូនឃើញទេអ្នកគ្រូមានអ្វីកូនចាគឺមានកញ្ច្រែងហើយកូនមើលមកដៃអ្នកគ្រូទៀតមើលអ្នកគ្រូមានអ្វីនេះកូនចាគឺអ្នកគ្រូមានដង្គៀបមានច្រើនពណ៌អត់កូនចាឥឡូវកូនទាយមើលថាអ្នកគ្រូយកដង្គៀបនិងកញ្ច្រែងយកមកធ្វើអ្វីកូនគៀបកញ្ច្រែងអូកូនទាយថាគៀបកញ្ច្រែងហ៎ចាកូនត្រូវយកដង្គៀបនេះគៀបនៅមាត់កញ្ច្រែងឃើញទេគឺគៀបបែបនេះឲ្យបានជាប់គ្នាណាកូនណាជាប់គ្នាអញ្ចឹងណាកូនមើលហើយឲ្យបានត្រឹមត្រូវបានទេហើយនៅពេលហើយកូនគៀបចឹងរហូតដល់ពេញមាត់កញ្ច្រែងអ្នកណាហើយមុនគឺជាអ្នកឈ្នះអញ្ចឹងអ្នកគ្រូចែកកូនជា2ក្រុមគឺក្រុមកូនត្រីនិងក្រុមកូនផ្លែចេកអញ្ចឹងកូនកូនទាំងអស់គ្នាកូនកូនត្រូវចូលតាមក្រុមពេលឬសូអ្នកគ្រូទះដៃចំនួន3ដងកូនកូនកុំភ្លេចចាប់ដើមប្រណាំងគ្នាបានទេណាហើយក្រុមណាដែរហើយមុនគេគៀបពេញមាត់កញ្ច្រែងបានល្អមុនគេកូនកូនត្រូវទះដៃក្នុងក្រុមឲ្យលឺបានទេណាកូនណាដើម្បីបញ្ជាក់ថាក្រុមយើងគឺហើយមុនគេចាណឹងឥឡូវកូនកូនទាំងអស់គ្នាចូលតាមក្រុមរបស់កូនណាដៃតោះឥឡូវចាប់ដើមកូនកូនខិតកៅអីទៅក្រោយកុំឲ្យលឺសូរណាកូនណាហើយចូលតាមក្រុមរបស់កូនអ្នកគ្រូនឹងចែកឲ្យកូនលេងតោះក្រុមណាអង្គុយបានល្អជាងគេហើយឬនៅបានល្អនៅហើយហើយអញ្ចឹងកូនបានសំភារៈលេងហើយណាកូនណាតោះណាកូនណាក្រុមកូនចេកក្រុមកូនត្រីអត់តោះឥឡូវចាំស្ដាប់ណាត្រៀមខ្លួនឲ្យនៅកូនចាំលឺសូរអ្នកគ្រូទះដៃចាប់ដើមគៀបហើយណែហើយណែហើយណែហើយហើយរឺណែហើយតោះឲ្យលឿនចាំមើលអ្នកណាគេគៀបហើយមុនគេលឿនឡើងជួយគ្នាជួយឲ្យលឿនឡើងកុំឡាញ់ងាកមើលគេលឿនអើលឿនឡើងមួយបាញ់ញាប់ពេកឯងធ្វើមួយល្អណាកូនណាបានទេចាគៀបជួបគ្នាបានល្អបានទេចាំមើលអ្នកណាគេបកកាយជាងគេតោះលឿនក្រុមចេញក្រុមកូនត្រីហើយនៅចិត្តអីចិត្តហើយលឿនឡើងចិត្តអើយ
ួយស្គៀបគ្នាតោះកូនត្រីលឿនលឿនឡើងកូនត្រីញាប់ដៃញាប់ជើងកូនជែកលឿនឡើងញាប់ដៃញាប់ជើងកុំឡែងងាកមើលគេមើលបោះខ្លួនឯងចាចាតោះរំកូនជែកចិត្តហើយឯងកូនត្រីប្រឹងឡើងកូនត្រីក៏ចិត្តហើយដែរលឿនឡើងកូនជែកតោះលឿនឡើងលឿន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 ឡើងកុំឡែងសោយគេកូនប្រឹងខ្លួនឯងហើយលើឯងចាក្រុមកូនជែកគឺស្គៀបរួចហើយណាកូនណាបានស្អាតហើយបានល្អទៀតមើលក្រុមកូនត្រីកូនត្រីក៏ស្គៀបរួចហើយបានល្អហើយបានច្រើនដូចគ្នាឃើញទេកូនក្រុមជែកកូនមើលរបស់កូនមើលល្អឯងកូនស្គៀបមានច្រឡោះទេអត់ទេចាអត់មានទេអញ្ចឹងពូកែបកែអញ្ចឹងតែដៃទៅសារក្រុមខ្លួនឯងមួយចាតោះឥឡូវតែដៃអស់ចាមួយទៀត1 2 3អស់ចាតែទៅសារខ្លួនឯងអញ្ចឹងត្រឹមត្រូវអ្នកគ្រូទៅសារកូនណាកូនណាតោះកូនក្រុមត្រីកូនមើលរបស់កូនមើលស្គៀបបានល្អឯងកូនបានល្អហើយមានចន្លោះអីកូនចាអត់មានចន្លោះទេពូកែពូកែណាឥឡូវតែដៃទៅសារក្រុមខ្លួនឯងមួយចាហើយតែដៃអស់ចាមួយទៀតឲ្យខ្លួនឯងណា1 2 3អស់ចាអមាញ់មែនអ្នកគ្រូឃើញកូនកូនណាលេងសប្បាយសប្បាយអត់មែនអ្នកគ្រូសួរមើលសប្បាយខ្លាំងហ៎អូយខ្លាំងណាស់ចាចង់លេងទៀតអត់កូនចង់ចាកូនកូនធ្វើបានល្អទាំងអស់គ្នាអញ្ចឹងចង់ចេញលេងអត់កូនចាបើចង់ចេញលេងគ្របឈរឡើងអ្នកគ្រូកូនចង់ចេញលេងចាចេញចុះអរគុណអ្នកគ្រូចំពោះកុមារមានបញ្ហាមើលប្រើនឹងគៀបធំធំមានពណ៌ឆ្លាស់គ្នាចំពោះកុមារមានបញ្ហាចលនាត្រូវប្រើនឹងគៀបដែលងាយស្រួលគៀបមិនតឹងឬរឹងពេកកុមារគ្រាន់តែចង្អុលពោះកៅនិងដង្កៀបហើយឲ្យមិត្តភ័ក្តិគៀបឲ្យចំពោះកុមារមានបញ្ហាសតិបញ្ញាប្រើកៅមួយនិងមិនមានដង្កៀបច្រើនមានវត្ថុបំណងត្រឹមតែមួយឬពីរឧទាហរណ៍ពណ៌និងលេខសូមលោកអ្នកកុំភ្លេចណែនាំកុមារឲ្យលាងសម្អាតដៃជាមួយសាប៊ូនិងទឹកស្អាតជាប្រចាំសូមអរគុណ